បាទសួស្តីបងប្អូនបាទបាទថ្ងៃនេះនាំអារម្មណ៍បងប្អូនមកមើលសកម្មភាពនៅក្នុងការចិញ្ចឹមមាន់របស់ខ្ញុំបាទបាទអញ្ចឹងនៅក្នុងរោងរបស់ខ្ញុំបាទនេះមានចំមាន់ទាកងានអញ្ចឹងណាបងប្អូនបាទបាទឆ្លៀតពីការទំនេរតិចតួចជាមួយនឹងគ្រួសារហ្នឹងឆ្លៀតចំមាន់បាទចំមាន់ចំទាចំកងានអញ្ចឹងទៅបងបងប្អូនបាទបាទគ្រប់ការងារទាំងអស់សិតតែមានតម្លៃរបស់វាមួយមួយបាទតម្លៃបាទហើយការងារណាក៏ដូចការងារណាដែរបងប្អូនហ្នឹងមិនស្រួលទេបាទមិនថាចំមាន់មិនថាដាំបន្លែបាទឬក៏ធ្វើការងារទូចធំអីទេពិបាកដូចតែគ្នាបាទបាទហើយមើលមាន់ទាបងប្អូនបាទត្រូវការយកចិត្តទុកដាក់ណាស់ថែទាំបាទមិនថាស៊ីចំណីចំណុកឬក៏អីទេបងប្អូនបាទគឺត្រូវការមើលថែពួកវាណាបាទមើលទាគឺល្អល្អបងប្អូនបាទទាល្អល្អបាទហើយនៅនោះដែរខ្ញុំក៏មានចាំកែបបាទតិចតួចបាទមកកូនស្រះបាទគាត់ជាការកំសាន្តផងបាទហើយក៏ដកប័ណ្ណពិសោធន៍ដើម្បីរៀនសូត្រព្រោះការងារវាតែងតែបរៀនយើងបងប្អូនអត់មានអីយើងចេះស្រាប់ទេបាទអត់មានអីចេះស្រាប់ទេរៀនសូត្របាទបាទធ្វើបដារៀនបដាយើងទៅបងប្អូនបាទអញ្ចឹងយើងមានចំកែបចំទាមន់កងានអីចឹងទៅតនេតនេអបសុកពីការងារហើយវាជាចំណែកមួយនៃការរស់នៅរបស់យើងផងដែរបាទព្រោះការរស់នៅរបស់យើងអាស្រ័យនឹងម្ហូបអាហារទាំងអស់ខ្លួនឯងបាទអញ្ចឹងយើងឆ្លៀតពេលតនេធ្វើទៅបាទចេះតែធ្វើធ្វើទៅបងប្អូនណាបាទហើយកែបយើងច្រើនគួរសមដែរបាទអរគុណបងប្អូនដែលបានទស្សនាអរគុណច្រើន។